ឈាមជ្រុកទឹកខ្មុំម្រះនិងទឹកដោះគោជូរញ៉ាំបែបនេះរាងនឹងស្បែកប្រកបជាស្អាតខ្លាំងយើងនឹងបង្ហាញអ្នកពីរបៀបពិសារអាហារទាំង4នេះដែលអាចធ្វើស្បែកអ្នកស្អាតទាំងរាងរបស់អ្នកផងដែរ1នៅក្នុងឈាមជ្រុកមានផ្ទុកសារធាតុវីតាមីន K និងសារធាតុជាច្រើនទៀតដែលអាចជួយរាងកាយអ្នកបញ្ចេញជាតិពុលបានក្រោយពេលដែលអ្នកបរិភោគរួចស្បែកអ្នកនឹងស្អាតព្រោះគ្មានជាតិពុលអ្វីបន្សល់ក្នុងរាងកាយអ្នកឡើយជាពិសេសអ្នកក៏អាចជាពីជំងឺមហារីកផងដែរដោយសារតែឈាមជ្រុកនេះ2សារធាតុដែលមាននៅក្នុងទឹកខ្មុំអាចជួយធ្វើឲ្យក្រពះអ្នកមានសុខភាពល្អនឹងការពេលសម្រាប់អ្នកផងដែរដូចនេះអ្នកអាចយកទឹកខ្មុំមួយស្លាបព្រាឆុងទឹកញ៉ាំបាននោះក្រពះនឹងពុះវិញអ្នកនឹងមិនសូវឈឺឡើយថែមទាំងអាចធ្វើឲ្យស្បែកអ្នកស្ទឹងផងដែរ3ចំណែកម្រះវិញមានផ្ទុកវីតាមីន C ខ្ពស់និងសារធាតុដទៃទៀតដែលអាចជួយបំបាត់អាការៈក្តៅក្នុងបំបាត់ភាពនឿយហត់និងធ្វើឲ្យភ្នែកអ្នកភ្លឺជាដើមជាពិសេសផ្លែម្រះនេះអាចជួយបណ្តេញជំងឺមហារីកមិនឲ្យមកជិតខ្លួនអ្នកឡើយជាហេតុធ្វើឲ្យសារធាតុពុលចេញពីរាងកាយរបស់អ្នកបានលឿន4ទឹកដោះគោជូរក៏អ្នកគួរតែញ៉ាំដែរព្រោះសារធាតុដែលមាននៅក្នុងនោះអាចជួយការពារមិនឲ្យមេរោគអាចចូលក្នុងរាងកាយអ្នកបានឡើយជាពិសេសក៏អាចជួយក្រពះឲ្យរំលាយអាហារបានលឿនផងដែរដូចនេះអ្នកនឹងមានរាងស្អាតជាមិនខាន